គឺអត់មានដៃគូគេនៅកណ្ដាលអត់មានបោហ្នឹងតែនោះតែនោះមានដៃគូបាទហ្នឹងតែណាតាក់គ្រប់ចិត្តដៃមែនអំចាចិត្តដៃសន្តាគណរិនរាគុំព្រះរៀមបោះបកូនណាចាចាអត់ទេប្អូននេះអាណោប្អូនណាប្រាប់ចាប្អូនណាមកបងអស់លោកបាទ